របៀបដែលយើងកំណត់អក្សរធំនៅដើមបន្ទាត់បែបនេះបាទអក្សរធំបែបហ្នឹងគឺយើងអាសាឃើញនៅក្នុងអត្ថបទសារព័ត៌មានផ្សេងផ្សេងបាទហើយមានទាំងរូបភាពដាក់ចូលនៅក្នុងអត្ថបទបែបនេះដែរបាទអញ្ចឹងដើម្បីធ្វើការងារហ្នឹងគឺយើងត្រូវធ្វើបែបណាបាទអញ្ចឹងអ្នកទាំងនេះអាចតាមដានវីដេអូនេះបានបាទដំបូងខ្ញុំមានជាអត្ថបទនិងមានជារូបភាពបែបនេះបាទអត់ទាន់បានរៀបរយទេបាទអានេះយើងទាញមកត្រង់ត្រង់អញ្ចឹងដំបូងខ្ញុំសូមដាក់អត្ថនេះសិនចំណងជើងសិនបាទអង្គអង្គវត្តហ្នឹងបាទអង្គហ្នឹងគឺយើងបាទអាចសេរីទំហំអក្សរឲ្យធំមកហើយយើងអាចដាក់អក្សរដែលមានស្រមោលបានបាទអ្នកទាំងនេះចូលកន្លែងនេះរកអក្សរ A នៅក្នុង home បាទអញ្ចឹងវាមានគំរូអក្សរឲ្យអ្នកទាំងនេះចង់បានដិតចង់បានគំរូបែបណាយកបែបហ្នឹងទៅខ្ញុំសូមដាក់របៀបស្រមោលបាទស្រមោលនៅខាងក្រោមឃើញទេបាទមួយទៀតអក្សរ A ធំបាទអក្សរ A ធំអ្នកទាំងនេះ select លើអក្សរ A មកបាទយើងវាចូលធម្មតាសិនទេណាបាទហើយចាំយើងកំណត់អក្សរធំតាមក្រោយ select លើអក្សរ A ហើយចូលកន្លែង insert បាទចូល insert នេះអ្នកទាំងនេះមើលមកខាងស្ដាំមានពី drop cap នេះបាទពេលចុច drop cap ទៅអក្សរហ្នឹងធំហ្មងឃើញទេបាទតូចទៅពេលយើងច្រត់ច្អល់ចង់វាវាចេញអក្សរធំឲ្យ auto ឃើញទេអ្នកទាំងចង់ដាក់ខាងក្រោមក៏បានប៉ុន្តែខាងក្រោមអក្សរ A វារៀងខិតកម្លៀតចេញអញ្ចឹងវាអត់សូវស្អាតខ្ញុំស្រឡាញ់គំរូមួយនេះបាទដល់ពេលនៅខាងក្រោមនេះដូចគ្នាបាទនៅខាងក្រោមនេះអឺយើងស្រេចលើអក្សរ A ដូចគ្នាមកបាទហើយចូល insert ដដែលចូលកន្លែង drop cap មកអញ្ចឹងពេលយើងច្អល់លើអក្សរ A ហ្នឹងទៅវាអក្សរហ្នឹងធំ auto ហ្មងឃើញទេបាទតែតងរូបភាពបាទយើងចុចលើរូបភាពមួយរូបភាពពេលយើងទាញមកវាអត់ស៊ីជាមួយអត្ថបទទេអត្ថបទនៅផ្សេងរូបរូបភាពនៅផ្សេងអញ្ចឹងវាអត់ស៊ីគ្នាអញ្ចឹងដើម្បីដាក់ឲ្យរូបភាពនិងអត្ថបទស៊ីគ្នាអ្នកទាំងនេះចុចលើរូបភាពនឹងមួយចុចកន្លែង picture format ខាងលើហើយយក square អឺ wrap text សិនបាទចុច wrap text យកពាក្យ square នេះមកបាទអញ្ចឹងពេលចុច square ហ្នឹងទៅរូបភាពនិងអក្សរវានៅតែទឹមគ្នាវាស៊ីចង្វាក់គ្នាបាទអ្នកចង់ទាញរូបភាពទៅលើក៏បានដែរឃើញទេនេះពេលយើងទាញរូបភាពទៅលើទៅគឺវាស៊ីចង្វាក់គ្នាបាទវាអត់រុញគ្នាទៅវិញទៅមកហើយវាអត់ប្រទៀងគ្នាបាទអញ្ចឹងពេលយើង print មើលឃើញស្អាតហើយបាទនេះខ្ញុំ print មកមើលបាទឃើញទេនេះបាទអញ្ចឹងការងារបែបហ្នឹងគឺអ្នកទោសនេះអាចធ្វើជាសភៅបានណាបាទធ្វើជាសភៅអត្ថបទសារព័ត៌មានហើយមានទាំងរូបភាពមានអីដាក់ចូលអញ្ចឹងគឺអ្នកទោសនេះអាចប្រើវិធីសាស្ត្រហ្នឹងបានបាទដើម្បីឲ្យរូបភាពនិងអក្សរវាអឺស៊ីចង្វាក់គ្នាបាទវាចូលគ្នាណាបាទអញ្ចឹងវីដេអូចែកម្លែកខ្លីៗមានប៉ុណ្្នឹងទេបាទអ្នកទាំងនេះមានចម្ងល់អីផ្សេងទៀតអាច comment បាន comment សួរបានណាបាទសូមអរគុណ។